សួស្តីអ្នកទាំងអស់គ្នាហើយនៅមុខខ្ញុំហ្នឹងគឺប្រប់ពូ oyster បន្ទាស្រី Engrave ដែលជា edition ពិសេសជាងគេគឺជាលេខ6ខ្មែរនិងលេខ9ខ្មែរតែគឺជា model ដែលយើងធ្វើលេខខ្មែរដំបូងគេនៅលើ model របស់ពូ watch តែម្ដងតោះយើងចូលធ្វើលើប្រអប់គឺនៅលើប្រអប់បាទគឺយើងឆ្លាក់ក្បាច់បាទគឺយើងបាញ់ក្បាច់នៅលើនេះហើយយើងមុននឹងយើងបាញ់គឺយើងគូដោយដៃសិនហើយបន្ទាប់មកគឺយើងចូលបញ្ចូលទៅក្នុងម៉ាស៊ីនហើយយើងបាញ់ទៅលើមានភាពព្រីមៀមមែនតើនោះថាយើងអាចមើលឃើញទៅដល់ក្នុងតោះដូចហ្នឹងគឺ logo របស់យើងបាទ logo របស់យើងហ្នឹងគឺយើងប្រើជាប្រភេទ 3D 24K Google បាទតោះយើងធ្វើការបើកក៏នៅខាងនេះគឺជា warranty card របស់យើងយើងនិយាយហើយនៅកន្លែងនេះគឺយើង edition លេខ6និងលេខ9ខ្មែរបាទគឺជា model ដំបូងគេដែលយើងធ្វើជាលេខរបស់កម្ពុជាផ្ទាល់តែម្ដងបាទហើយកន្លែងនេះគឺយើងនិយាយអំពីតែរ៉ាប់អំពីថាតើយើងប្រើ material ខ្លះបាទយើងទៅមើលខាងឆ្វេងដៃតើមានអីវ៉ាវគឺយើងមើលធ្លុះដល់នៃការតែម្ដងអានេះកានេះគឺនៅខាងក្នុងដែលយើងនិយាយជាភាសាខ្មែរហើយយើងពីជំនាញចូលចិត្តប្រើយើងអញនិយាយថាជា oyster oyster ទៅហើយយើងដាក់ដូចជា oyster oyster អញ្ចឹងយើងមើលទៅវាមានលក្ខណៈថាចាំងបន្តពណ៌គឺស្អាតមែនតើនៅពេលដែលយើងត្រូវភ្លើងបាទសំទើកាទីនេះកាចឹងបាទហើយចំណុចពិសេសរបស់ពូoyster and grave បន្ទាស្រីបាទគឺខ្លែងគឺក្បាច់ទីបន្ទាស្រីបាទយើងនៅនេះហើយយើងខាងលើបាទហើយតួខាងលើគឺយើងប្របាក់ឆ្លាក់មែនតើត្រង់ថាបើសិនជាយើងឆ្លាក់ជ្រុលអ្នកឆ្លាក់គាត់ឆ្លាក់ទៅជ្រុលដៃទៅលើកញ្ចក់គឺនីការយើងគឺចូលទឹកតែម្ដងអញ្ចឹងកន្លែងហ្នឹងគឺវាមានពីលំបាកត្រង់ថាយើងធ្វើនីការមួយដែលអត់ឲ្យចូលទឹកហើយយើងឆ្លាក់អញ្ចឹងបើសិនជាយើងជ្រុលដៃឆ្លាក់ចូលដៃចូលទៅដល់លក្ខចកហ្នឹងគឺនីការគឺចូលទឹកនៅពេលនីការចូលទឹកគឺយើងត្រូវបោះនីការបើថាយើងអត់លក់ភៀវទេគឺយើងចោលតែម្ដងអញ្ចឹងការចំណាយពេលរហូតដល់3ខែបែបហ្នឹងត្រូវទុកជាសារបងមូលហេតុឲ្យយើងប្រើចំណុចពិសេសឲ្យសន្តិគមក្បាច់ក្បាច់គឺគៀកនឹងកញ្ចក់មែនតើបាទហើយនៅខាងក្នុងយើងប្រើផ្លាទីនបាទផ្លាទីនហើយលេខ6ហើយនិងលេខ9ខ្មែរបាទគឺយើងឈប់ឈោតគឺស្អាតមែនតើបាទតោះយើងចូលទៅមើលខាងក្រោយតាមពិសេសបាទខាងក្រោយគឺយើងបាទបាញ់លើខាងកញ្ចក់ផ្ទាល់តែម្ដងគឺយើងដាក់ edition ហើយលេខ6និងលេខ9ខ្វែបាទគឺស្អាតមែនតើបាទហើយសម្រាប់ពូ oyster បន្ទាស្រីនេះគឺយើងធ្វើក្នុងរយៈពេល3ខែហើយនេះគឺជាគ្រឿងទី2ដែលយើងលក់ចាញ់បាទហើយនឹងពីរគ្រឿងទៀតយើងក៏ពុំតែឆ្លាក់បាទយើងសង្ឃឹមថាមួយខែទៀតអាចនឹងហើយមួយគ្រឿងទៀតហើយវីដេអូនេះខ្ញុំសង្ឃឹមថាអតិថិជនទាំងអស់គ្នានឹងយល់ថាចំណុចណាដែលវាពិបាកជាងគេនៅពេលយើងឆ្លាក់អញ្ចឹងយើងពីលំបាកជាងគេគឺកន្លែងនេះបាទគឺនៅខាងលើចប់និងវាចប់តលែបងបាទអរគុណច្រើនសម្រាប់អ្នកដែលបានចូលទស្សនា complete ជួយ share មួយផងហើយនេះគឺជាផលិតផលដែលយើងធ្វើលេខខ្មែរដំបូងគេបាទអរគុណច្រើន bye bye